ហងមាស Flash News សូមស្វាគមន៍សម្ដេចនាយករដ្ឋមន្ត្រីសម្ដែងការសោកស្ដាយនិងចូលរួមមរណទុក្ខចំពោះសោកនាដកម្មឆេះអាគារកាស៊ីណូនៅប៉ៃប៉ែតស្របពេលវេលានេះប្រតិបត្តិការរុករកសាកសពនិងរកអ្នកនៅរស់ក្នុងអាគារមិនទាន់ត្រូវបានបញ្ចប់នៅឡើយប្រតិបត្តិការរុករកអ្នកស្លាប់និងអ្នករស់នៅក្នុងអាគារឆេះនៅព្រំដែនក្រុងប៉ៃប៉ែត2យប់2ថ្ងៃហើយមិនទាន់បញ្ចប់នៅឡើយទេក៏ប៉ុន្តែភ្លើងបានរលត់ទាំងស្រុងទៅហើយមកដល់ព្រឹកនេះចំណែកឯសាកសពដែលរកឃើញគេមិនទាន់ឃើញមានជនជាតិខ្មែរនៅឡើយទេភាគច្រើនអ្នកស្លាប់ជាជនជាតិថៃចិននិងនេប៉ាល់តែយ៉ាងណាក៏ដោយសម្រាប់ព្រឹកនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានសម្ដែងការសោកស្ដាយនិងចូលរួមមរណទុក្ខចំពោះគ្រួសារជនរងគ្រោះនៅក្នុងព្រឹត្តិការណ៍ដ៏រន្ធត់នេះសម្តេចក៏បានលើកឡើងពីផលលំបាកសម្រាប់អ្នកជួយសង្គ្រោះចូលទៅដល់ខាងក្នុងអាគារដោយអាគារនោះកម្ពស់16ជាន់មិនមានកន្លែងដែលអាចបញ្ជូនទឹកទៅដល់ព្រោះចរន្តអគ្គិសនីត្រូវបានដាច់ជណ្ដើរយន្តកាំងនិងជណ្ដើរថ្មើរជើងហ៊ុំព័ទ្ធទៅដោយអណ្ដាតភ្លើងនិងផ្សែងខ្មួលខ្មាញ់សម្តេចបញ្ជាក់ថាតាមការប៉ាន់ស្មានអ្នកស្លាប់អាចកើនដល់16នាក់តែការរកឃើញជាក់ស្ដែងនាពេលនេះមានតែសាកសព12នាក់ទេនៅក្នុងអាគារនេះទាំងមូលមានបុគ្គលិកធ្វើការបូករួមទាំងភ្ញៀវស្នាក់នៅផងមានសរុបប្រមាណជាង 1,000 នាក់ក៏ប៉ុន្តែអ្នកខ្លះបានចប់ម៉ោងធ្វើការទៅផ្ទះអ្នកខ្លះទៀតបានភៀសខ្លួនទាន់ពេលវេលានៅពេលភ្លើងចាប់ផ្ដើមឆេះដំបូងបើយោងតាមតួលេខបឋមមនុស្សរបួសនៅក្នុងព្រឹត្តិការណ៍នេះមានប្រមាណជាង70នាក់ទាំងខ្មែរនិងបរទេសតែភាគច្រើនជាបរទេសច្រើនជាងខ្មែរសម្ដេចបានចាត់ទុកថានេះជាសោកនាដកម្មដ៏អាក្រក់មួយដែលកើតឡើងនៅចុងឆ្នាំនេះសម្ដេចក៏អរគុណចំពោះភាគីថៃដែលបានសហការចុះជួយអន្តរាគមន៍ជាមួយអាជ្ញាធរកម្ពុជាបានយ៉ាងល្អចំណែកអាជ្ញាធរត្រូវរៀបចំជាបន្ទាន់នៅសម្ដាប់ធ្នាប់ដើម្បីបើកឲ្យដំណើរការច្រកទ្វារប៉ោយប៉ែតឡើងវិញដែលជាច្រកទ្វារទេសចរផងនិងច្រកទ្វារសេដ្ឋកិច្ចឆ្លងកាត់ផងធ្វើយ៉ាងណាសម្រួលឲ្យមានដំណើរការប្រក្រតីឡើងវិញតែក៏ត្រូវត្រួតពិនិត្យអាគារនេះឲ្យបានច្បាស់លាស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់នៃការបាក់រលំអាគារនៅពេលខាងមុខដែរត្រីប្រហុកត្រូវខ្លាំងរយៈពេលមួយសប្តាហ៍នេះក្នុងតម្លៃចាប់ពី 1,000 ដល់ 5,000 រៀលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅរកត្រីធ្វើប្រហុកផ្អកឬត្រីឆ្អើរសូមរស់រានព្រោះត្រីចាប់ផ្ដើមត្រូវខ្លាំងជាលើកដំបូងក្នុងរយៈពេលមួយសប្តាហ៍នេះប្រជាពលរដ្ឋអាចរកទិញត្រីនៅតាមដាយមួយចំនួននៅក្នុងខេត្តកណ្ដាលកំពង់ឆ្នាំងនិងរាជធានីភ្នំពេញនៅតាមដាយមួយចំនួនតាមបណ្ដោយដងទន្លេសាបទន្លេមេគង្គនិងទន្លេបាសាក់ជាដើមប្រជាពលរដ្ឋនៅតំបន់ខេត្តកំពង់ស្ពឺនិងមួយផ្នែកនៅក្នុងស្រុកទឹកផុសក៏ចាប់ផ្ដើមនាំគ្នាទៅទិញត្រីធ្វើប្រហុកនៅចំណុចផែថ្មីក្នុងក្រុងកំពង់ឆ្នាំងចាប់ពីថ្ងៃទី6ខែធ្នូនេះដោយត្រីរៀលប្រភេទតូចៗមានតម្លៃ 1,000 រៀលហើយបើល្អប្រភេទធំៗមានតម្លៃរហូតដល់ 5,000 រៀលក្នុង1គីឡូក្រាមដោយឡែកនៅរាជធានីភ្នំពេញអានេះវិញដាយត្រីនៅតំបន់បឹងទន្លេសាបចាប់ពីកំពង់លួងខេត្តកណ្ដាលរហូតដល់ព្រំប្រទល់ខេត្តកំពង់ចាមគឺត្រីចាប់ផ្ដើមត្រូវបណ្ដាបណ្ដាហើយត្រីអាចនឹងត្រូវខ្លាំងនៅថ្ងៃ8កើតខែបុស្សត្រូវនឹងថ្ងៃទី30ខែធ្នូឆ្នាំ2022នេះដូច្នេះសូមបងប្អូនប្រជាពលរដ្ឋត្រូវការទិញត្រីធ្វើប្រហុកផ្អកសូមរស់រានឲ្យបានទាន់ពេលវេលាព្រោះត្រីចាប់ផ្ដើមត្រូវខ្លាំងជាលើកដំបូងមានរយៈពេលត្រឹមមួយសប្ដាហ៍ប៉ុណ្ណោះចាប់បានចោល2នាក់គប់ជនរងគ្រោះនិងដំអិតប្លន់យកម៉ូតូ
ក្រុមចោរមានគ្នា2នាក់បានយកដុំអិតគប់លើជនរងគ្រោះប្លន់យកម៉ូតូកាលពីថ្ងៃពុធសប្តាហ៍នេះនៅលើផ្លូវជាតិលេខ2កែងផ្លូវ108ក្នុងភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលតែត្រូវសមត្ថកិច្ចដេញចាប់បានភ្លាមៗតែម្ដងសមត្ថកិច្ចបានលើកឡើងថាបុរសជនសង្ស័យម្នាក់ឈ្មោះចនចិនអាយុ26ឆ្នាំជាជនជាតិខ្មែរនិងមានម្នាក់ទៀតឈ្មោះម៉ាត់តាំអាយុ24ឆ្នាំជាជនជាតិខ្មែរអ៊ីស្លាមសមត្ថកិច្ចដកហូតបំណែកដុំអិតតាន់មួយចំនួនម៉ូតូមួយគ្រឿងម៉ាក Honda C125 ស៊េរីឆ្នាំ2019ពាក់ស្លាកលេខ 1HH9231 ជារបស់ជនរងគ្រោះសមត្ថកិច្ចបន្តថាជនសង្ស័យទាំងពីរនាក់បានយកដុំអិតគប់ទៅលើជនរងគ្រោះមានឈ្មោះផនដាវីនភេទប្រុសអាយុ16ឆ្នាំជាកម្មកររោងចក្រកាដេដែលកំពុងតែជិះម៉ូតូបណ្តាលឲ្យម៉ូតូដួលច្រងាប់ច្រងិលហើយជនរងគ្រោះបានរត់ចោលម៉ូតូតែម្ដងជនសង្ស័យម្នាក់ឈ្មោះម៉ាត់តាមបានលើកយកម៉ូតូជនរងគ្រោះជិះរត់មកដល់ត្រង់ចំណុចភ្លើងស្ទប់ក៏ត្រូវបានកម្លាំងសមត្ថកិច្ចកំពុងល្បាតដេញចាប់ខ្លួនបានតែម្ដងបើករថយន្តលឿនទាំងស្រវឹងជោកជាំបុករបាំងថ្មពុះចែកទ្រូងផ្លូវបន្តបុកម៉ូតូហើយក្រឡាប់បរិសម្នាក់បើកបររថយន្តក្នុងល្បឿនលឿនទាំងស្រវឹងជោកជាំនិងខ្វះការប្រុងប្រយ័ត្នបានរេចង្កូតទៅបុករបាំងពុះថ្មចែកទ្រូងផ្លូវបាក់អស់3ផ្ទាំងហើយបន្តទៅបុកម៉ូតូមួយគ្រឿងទៀតដែលជីកបញ្ច្រាស់ទៅគ្នាបណ្ដាលឲ្យរងរបួសស្រាលទើបរថយន្តបង្កក្រឡាប់ផ្ងាជើងតែម្ដងហេតុការណ៍នេះបានកើតឡើងកាលពីរំលងអាត្រាឈានចូលថ្ងៃទី30ខែធ្នូនេះនៅស្តុបទេផុនតាមបណ្ដោយផ្លូវម៉ៅសេតុងក្នុងសង្កាត់ផ្សារដេប៉ូទី1ខណ្ឌទួលគោករាជធានីភ្នំពេញអ្នកបើកបររថយន្តបង្កហេតុម៉ាក Lexus OX350 ពណ៌សពាក់ស្លាកលេខភ្នំពេញ 2BG9960 មិនស្គាល់អត្តសញ្ញាណបានរត់គេចខ្លួនបាត់ចំណែកម៉ូតូមួយគ្រឿងទៀតម៉ាក Honda Scorpio ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1GR7826 បើកបរដោយបរិសុទ្ធម្នាក់ឌុបស្ត្រី2នាក់តែម្ដងក្រសួងកសិកម្មកំពុងពិនិត្យលទ្ធភាពនាំគ្រាប់ស្វាយចន្ទីម្រេចនិងផ្លែស្វាយទៅកាន់ទីផ្សារប្រទេសប្រ៊ុយណេថ្លែងនៅក្នុងកិច្ចពិភាក្សាជាមួយឯកអគ្គរដ្ឋទូតប្រ៊ុយណេប្រចាំនៅកម្ពុជាកាលពីរសៀលម្សិលមិញរដ្ឋមន្ត្រីក្រសួងកសិកម្មឯកឧត្តមដិតទីណាបានអះអាងថាក្រសួងកំពុងពិនិត្យលទ្ធភាពក្នុងការនាំចេញកសិផលខ្មែរមួយចំនួនទៅកាន់ទីផ្សារប្រទេសប្រ៊ុយណេក្នុងនោះមានគ្រាប់ស្វាយចន្ទីម្រេចនិងផ្លែស្វាយជាដើមដើម្បីជួយលើកស្ទួយដល់ជីវភាពប្រជាកសិករកាន់តែប្រសើរឡើងបើតាមឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មក៏បានឯកភាពក្នុងការនាំចូលមកវិញនៅផលិតផល GOIRE ដែលមានគុណភាពនិងមានតម្លៃសមរម្យពីប្រទេសប្រ៊ុយណេមកផ្គត់ផ្គង់ឲ្យកសិករកម្ពុជាផងដែរកម្ពុជានិងប្រ៊ុយណេមានទំនាក់ទំនងគ្នាយ៉ាងល្អក្នុងវិស័យពាណិជ្ជកម្មកសិកម្មដោយកន្លងមកកម្ពុជាបានផ្គត់ផ្គង់អង្ករទៅកាន់ប្រទេសប្រ៊ុយណេដែលនេះជាកិច្ចសហប្រតិបត្តិការឈ្នះឈ្នះមិនត្រឹមតែអាចរឹតចំណងការទូតប៉ុណ្ណោះទេថែមទាំងផ្ដល់ផលប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរផងដែរសូមអរគុណចំពោះការគាំទ្រហងមីព័ត៌មាន Flash News